ងប៉លេលេងស្រួយស្រួយបន្ទប់ចូលទៅវិញដាច់កេះអត់ទេបើចូលថ្នាក់ជើងបាល់តម្លាក់មុខអូយបាច់ជួយមួយនេះយ៉ាងដួលដូចគ្នាដាក់មុខទៀតវ៉ាញាក់សាច់បាត់តែជែករុញក្រោយអូយលេងមុខដាក់ខ្លីខ្លីបាច់ជួយផ្ដាច់ខ្លួនមួយនេះមួយនេះអស់ចាដាក់គប់មកក្រោយស្វាគមន៍ប្រិយមិត្តទាំងនេះមកកាន់ការប្រអួតបាល់ដកទប់ឆ្លងក្បាលឥឡូវនេះជំនួបរវាងបាទអ្នកតកែវបាទជាមួយនឹងអ្នកកំពុងធំប្រិយមិត្តបាទអ្នកដកទប់គឺឆុយតកែវបាទឆ្លងក្បាលពីចៅតកែវហៅតាជេកប្រិយមិត្តណាជួបជាមួយនឹងបាទគឺបងផាលីកំពុងធំហើយនឹងពីយ៉ាងពីរីទេសនាទាំងអស់គ្នាអោយផាលីអាយុយមកក្បាលស្មើក្នុងពីលេហើយបាទនៅទីចូលវិញបានទៀតល្អមែនទេបាទត្រង់ត្រង់ក្បាលល្អមែនទែនតម្លាក់មុខជួយលឿនណាបាទចៅគប់ទៅក្រោយត្រង់មួយមួយពីយ៉ាងរុញចូលតុបក្បាលបានពីជេកមួយនេះអាយុយមើលក្បាលបងប្អូនណាមកអស់ចាណាមកក្រោយនេះក្បាលក្បាលនៅតកែវថ្ងៃមុនបាទខុសពីក្បាលនៅភ្នំពេញប្រិមិត្តខុសគ្នាឆ្ងាយណាអើយយុយបាទចូលចូលអត់ដាច់ចកេះទេតែជេកបាទត្រង់ជើងបានវិញពីបងផាលីផាលីរុញក្រោយចំចំគប់ស្រួយចាយយអត់ស៊ីទេដាក់មួយនេះបាទដាច់បាត់អូយទៅអត់តន់ទេបាទស្រួយមែនតើខ្សែត្រង់រីរីទេសនាបន្តគប់តាក់ពីលេបាទយកបានពីយ៉ានចូលចូលសិនបាល់ស្រួយទៅក្រោយអាយយបាទលេងចូលចូលមួយសិនបាល់ឆ្ងាយគោបតម្លាក់មុខមកវិញមកប៉ះតែម្ដងលឿនណាតម្លាក់មុខទៀតបាទពីយ៉ាងតូបបងវ៉ាលីរុញក្រោយបាទដកទុកឆ្លងក្បាលងាប់តែថ្នាក់អ្នកតូបទេបាទរត់ដាច់តែចកេះមួយនេះគប់ទៅក្រោយវិញអូហូយបាទដាច់បងវ៉ាលីបាទលេងក្រោយស្អាតណាស់បាទតែចេញបាទបន្ទុកពីស្មើតសវិពីចៅតកែវប្រិមិត្តតម្លាក់មុខប្រចាំគ្នាមួយនេះបាទចាំគ្នាក្បាលចាំថ្នាក់ថ្នាក់ចាំក្បាលបាល់ដូរមកវិញត្រង់ថ្នាក់រុញក្រោយតូបជើងអាយយបិះដាច់បាទតម្លាក់មុខល្អមែនទែនជេកគប់មុខជើងឡើងលើមួយសិនបាទអូនេះបាញ់មួយយ៉ាងម្នាក់លេងខ្លីខ្លីមូបាទតម្លាក់មុខអត់ដាច់ចកេះទេត្រង់ជើងបានបាទបាល់ស្រួយមកតូបជើងវិញបានដូចគ្នាសមត្ថភាពប្រហែលគ្នាបងប្អូនដាក់ខ្លីខ្លីវ៉ាវបងផាលីផាលីដាក់មកបាត់ដាច់បាត់ទៅហើយល្អមែនទែនមកក្រុមនេះបាទបាទ3ទល់2ហើយបាទខាងបងផាលីនាំមកមកក្រុមបងផាលីលេងស្រួយស្រួយបាត់ទុកចូលទៅវិញដាច់ចកេះអត់ទេបាទចូលថ្នាក់ជើងក្បាលតម្លាក់មុខអូហូយបាទជួយមួយនេះយ៉ាងដួលដូចគ្នាដាក់មុខទៀតវ៉ាវញាក់សាច់បាទតាជែករុញក្រោយអូយលេងមុខដាក់ខ្លីខ្លីបាទជួយផ្ដាច់ខ្លួនមួយនេះមួយនេះអស់ចាដាក់គប់មកក្រោយលេងស្រួយស្រួយបាទដាច់ចង្កេះបាត់ទៅហើយបាទបន្ទុក4ទៅនឹង2គប់ទៅក្រោយត្រង់ស្នាក់បានស្អាតយ៉ានបងវ៉ាលីលេងស្រួយចំគប់មួយនេះបាទដាច់ចង្កេះតែម្ដង
ចេកបាទចេកហើយនេះបន្ទប់2ទៅនឹង4បាទសេវាពីចាយតកែវបងផាលីតលាក់មុខត្រង់ជើងអូយបាទចង់ផុតដៃក្លីមួយអាយុយបាទអស់ចាក់ក្លីដូចគ្នាចេកលេងក្រោយបងផាលីដកយកលឿនមែនទេ6-1ផាលីផាលីដាច់ចកេះប៉ាត់ស៊ីមកក្របាត់ហើយបាទជួយតែអត់តាន់ទេបាទបាល់ដូសេវាពីក្រុមខាងកំពង់ធំមកវិញផាលីចេញក្រៅក្រុមបាទឥឡូវនេះ4ស្មើហើយបាទសេវាពីចៅតកែវល្អមែនទេដាក់ក្លីក្លីបាទអត់ទីទេចៅចាប់ដាក់ប្រើផ្លែបាទទ្រុបមកជើងមានល្អមែនទេដាក់ក្លីមួយវិញអូយបាទខូចជើងមកទៅហើយបាទត្រង់ជើងអត់បានល្អទេបាទបន្ទុក4ស្មើបាល់ដូពីផាលីកំពង់ធំយ៉ានដាក់ចូលមួយនេះខូចបាទមកពីចាយទ្រុបទ្រុងអាយ៉ាទ្រុបទ្រុងស្រួចបាទចូលថ្នក់ស្អាតណាស់បាទលេងក្លីជើងមួយវិញបានអាយុយនេះក្បាលមកក្រោយគូនេះប៉ុនគ្នាតែម្ដងអាទាំងអ្នកតុបទាំងអ្នកឆ្លងស្អាតអើយបាទក្រោយដល់យកជើងអើយយកក្បាលផងឲ្យផងប្រផាត់ទៅភីងល្អល់មួយបាទចូលសិនឡើងលើសិនបាល់គៀកអត់ឆ្លងទេមកក្រោមនេះអត់ឆ្លងបាល់ចូលវិលេបាត់ទៅហើយ5-4សេវា2តាជេងរុញក្រោយតុបបានល្អតាជេងលេងខ្លីមកកាត់នេះអាយុយកបានមួយឆ្លងមកទៅហើយបន្ទុក6-4បាទចាប់ដាំនាំមុខ6-4បងប្អូននាំមុខ2គ្រាប់តាជេងកាយវិការគាត់លឿនណាបងមកលេងនឹងខ្លាចចាំបាទញ៉ាំងជ្រេលអាយុតិចហើយចេញក្រៅទេបងក្រុមនេះខូចបាត់ហើយឥឡូវនេះឱកាសយកបន្ទុក2បងផាលីកំពុងធំមកវិញដាក់ក្លី1-1បងផាលីគប់មកក្រោយយកបានក្បាលអាយុយល្អល្អផងឲ្យផងតែចេកលេងស្រួយទៅក្រោយស៊ីបាត់បាទអូល្អណាស់ហើយសេវាតែចេកទៅទៀតហើយចូលទ្រូងផាលីចំក្បាលអាយុយបាទតែចេកសាហាវរុញក្រោយអត់ផុតទៀតល្អលេងស្រួយដូចគ្នាបាទຕົកក្បាលកែថ្នាក់ចូលស្រួយមួយនេះបាទចូលថ្នាក់គប់មកក្រោយຕົកបានវិញអាយុយញាក់សាច់បាទដូចនេះច្បាស់ទៅក្រោយដាក់មកវិញមកក្រោមនេះបាទ5នាទីស្បិតស្វាញរុញទៅក្រោយបងផាលីឈរកាលីក្បាលចាញ់ក្រៅទេបាទខូចបាត់ទៅហើយបាទឥឡូវនេះបន្ទុក7-4គ្រាប់តលាក់មុខជួយលឿនណាដាក់មុខដូចគ្នាបាទយ៉ានត្រង់តែលេងខ្លីដាក់ខ្លីអាយុយមួយនេះបាទយកបានវិញស្អាតអានេះលឿនអណងបាទអូដល់ជើងមកឲ្យផងរុញក្រោយទប់បានក្បាលបងប៉ាលីក្បាលល្អតលាក់មុខទប់ជើងស្វាត់ស្វាយណាគូនេះអូយចាក់ទៅក្រោយបាទពីយ៉ានចង់អស់ស្រើគ្នាបងប៉ាលីកែចូលខ្ពស់បាទចៅលេងក្រោយមួយនេះដាច់ចកេះប៉ាត់ចង់ទាំងដាច់កខ្លួនឯងទៀតបាល់គៀកចូលវិលេនេះបាទឥឡូវនេះ8ធ្វើការដូរលេងហើយបាទ8-4ចៅតកែវកីឡាក៏ល្អណាបាទក្បាលជើងបាទចូលរួមតាមដានទស្សនាបន្តបន្ទាប់ពីការដូរលេង
បើវ៉ាលីដាក់មុខត្រង់ជើងស្អាតមែនទេចៅអាយុញាក់មួយនេះដាច់ចកេះប៉ាត់តែម្ដងអូយបើក្បាច់ដល់កហើយបងចៅបើបន្ទប់9 4គ្រាប់ទប់ស្អាតអោះតលាក់មុខអត់ស៊ីជើងទេបើចៅចៅលេងខ្លីអាយុកលៀសកលៀសនេះក្បាលបងផាលីស្អាតដែរប៉ុន្តែទប់ជើងបានល្អបាទដូចដឹងមុនទេបានល្អមែនទេដកយកនេះរុញទៅក្រោយស្រួយស្រួយតាអត់ស៊ីទេមួយមួយអាយុដល់ស្អាតណាស់គប់ក្រោយអត់ដាច់ទេបាទក្បាលចៅលឿនបាទគូនេះសមត្ថភាពល្អមែនទេឆ្លងក្បាលនេះក្បាលស្អាតណាស់មកកលៀសហាមួយមួយចង់ដាច់ចកេះទប់មកក្បាលវិញអូយស្វាត់ស្វាញដាច់ចកេះបាត់ទៅហើយបាទបាល់តាក់ភីលេនេះបាទកឡោភីលេចូលបងប្អូនបងប៉ាលីចង់ដាច់ទឹកហើយបាទបងប៉ាលីបាទ VIP បងផាលីបងប្អូនពូពូចេញក្រៅបាត់ទៅហើយបាទបន្ទុក5ទល់នឹង9ហើយពីបងផាលី5 9ប្រហែលមិនបាទអញ្ចាយតកែវនៅមុខក្បាលតលាក់មុខអត់ស៊ីទេបាទរុញទៅវិញមកហើយបាទចៅស្លេងស្រួយបាទទូបានល្អមែនទេបងផាលីលេងមុខអាយ៉ាចង់ដាច់ទឹកបាត់ចៅគប់លេងដល់ក្រោយទប់លោតមួយនេះឡងយកតាត់ស្អាតបាទអស្ចារ្យណាបាទពីយ៉ានយកបន្ទុបានល្អមែនទេដល់ពីយ៉ានបាទមកក្រោយនេះដាច់ចកេះប៉ុន្តែហក់ឡងជួយបានល្អណាស់បាទបាទ7ទៅនឹង9អធិស្ស្រ័យបងប្អូនយើងបាទតាមបន្ទូចិត្តតាន់គ្នាហើយគប់មួយនេះបាទជើងត្រង់បានស្អាតមែនទេហើយផាលីតលាក់មុខអត់ឆ្លងទេបាទស្ដាយណាស់តលាក់មុខតូបជើងបានអាយុប៊ីស៊ីសវិសចៅគប់មកក្រោយអូយបាទយ៉ានកែជើងបញ្ចូលចេញក្រៅបាត់ទៅហើយបាទបន្ទូឡើង10ទល់នឹង7សេវាចេញពីចៅអូអង្គុយដាក់ក្បាលតុបតែម្ដងបាទផាលីរុញស្រួយស្រួយអត់ស៊ីទេក្បាលចៅនេះដល់ហើយគប់ខ្លីបាទយាជើងចង់កថាអាយ៉ាអស់ហើយស្រួយល្អមែនតើបាទចៅចៅលូកជើងអត់ដល់បាទដូរសេវាបានមកខាងបងផាលីហើយនេះសេវាតាត់ពីបងផាលីទុកឲ្យចៅចៅដាក់ខ្លីពីយ៉ានលឿនមែនទេបងផាលីលេងខ្លីមួយនេះអូហួយបេះដាច់ចកេះតូបឲ្យបងផាលីរៀងក្រោយតិចបាទរុញចូលសិនបាទចៅចៅគប់មកក្រោយក្រោយល្អមែនទេចៅដាក់មុខជើងចៅមួយនេះបាទរលេទៅក្រោយបាទបាទល្មៀលទៅក្រោយវិញបងប្អូនដាច់ចកេះបាទបន្ទុក8ទៅ10បងប្អូនស្រួយស្រួយបាទពីចៅអាយុយបាទទៅក្រោយត្រង់ជើងបានល្អណាស់ចៅលេងខ្លីបាទលោតក្បាលនៅលើភីឡេបាទដាក់មុខអត់ទីទេបាទរុញទៅក្រោយវិញទៅបានពីចៅបាទចៅចៅកលៀសមួយនេះបាទអត់ដាច់ចកេះទេល្អគប់ស្រួយស្រួយចំក្បាលចៅល្អណាស់បាទចៅគប់មកក្រោយទៀតជាយាមមកចាក់របឡោះជុងជុងអាយុយបាទស្វាត់ស្វាយមែនទេបងផាលីគប់ទៅក្រោយបាទទៅបានស្វាត់ស្វាយមែនទេមករອບនេះជួយឆិត
បងផលីលេងស្រួយអាយយលេងចង់ដល់ក្រោយមកក្បាលតុបបានមកក្បាលមួយមួយចាក់អូយបាទអត់ឆ្លងទេបាទបាល់អូយចាយខូចស្វីមកក្របបាត់ទៅហើយបាទចាយស្វាដូរទៅវិញតតស្វីពីបងផលីតលាក់មុខបាទបងផលីលេងខ្លីអាយយស្អាតចាយដាក់ខ្លីមួយដូចគ្នាអត់ដាច់កេះទេអូយបាក់កែបានតលាក់មុខកន្លែងនឹងតែម្ដងអាជួយអើយលេងខ្លីដូចគ្នាមកក្របនេះយ៉ាងម៉េចបាទលេងមុខដូចគ្នាអញ្ចឹងគប់ក្រោយមួយស្អាតត្រួយមកវិញបាទក្រោយដូចគ្នាអូយមកចូលសិនមកកែចូលកលេពេកចៅអត់ដាច់ចកេះទេបាទស្អាតណាស់រួយទៅក្រោយមួយនេះបាទចង់ផុតដៃបាទចូលទៅក្រោយដល់ល្អមែនទេរួយក្រោយបាទអត់ស៊ីទេក្បាលចានេះល្អណាស់បាទក្បាលមកនេះដាច់ចកេះប៉ាត់តែម្ដងល្អណាស់បាទរីកទេសនាបន្តប្រិមិត្តគប់មួយតូបជើងបានបាទចៅចៅលេងខ្លីអាយយបងផាលីតុបអាយយយ៉ាងក្លត់ដៃបាទល្អល្អផងអីផងបាទចៅដាក់មុខស្អាតណាស់បងផាលីគប់មកវិញមកចំហៀងក្បាលអូយគូនេះផ្លែល្អដូចគ្នាបាទប្រសើរតែអ្នកតុបក្បាលទេតុបក្បាលល្អណាស់បាទចង់បាក់នៅក្នុងការលូទៅឯឡង់ស្អាតដូចគ្នាបាទតុបបានស្អាតមើលក្បាលចៅបាទតុបដល់កហើយបាទចៅមួយនេះដាច់ចកេះប៉ាត់ស៊ីបាត់ហើយបាទល្អមែនទេញាក់ទៅដាច់តតសវិវិចៅដោយពិន្ទុ11ទៅនឹង8គប់ក្រោយស្រួយតុបល្អមែនទេបាទនេះចៅខ្ពស់ខ្ពស់អត់ដាច់ចកេះទេអាយុយមកជើងឆ្លងចេញក្រៅបាត់ទៅហើយចេញពីបងវ៉ាលីឱកាសយកពិន្ទុតាមពីក្រោយផ្លៃអូយកជើងអត់បានទេបាទមកក្រោយនេះបាទសេវាបាទដល់បងផាលីតលាក់មុខចៅលឿនណាចៅលេងខ្លីបាទអត់ទីទេប្រយ៉ាងក្រោយអូយដល់ក្រោយដកយកលឿនមែនទេណាចៅគប់ស្រួយតុបបានពីបងផាលីបងផាលីដាក់មុខមកអូជើងមកប៉ែនទៅក្រៅបាទបាទពីបងផាលីបាទមួយអូយទៅតុបឲ្យដល់លេងមុខបាទដាច់ចកេះមកក្របបាត់ហើយបាទទីហើយបាទបាល់បន្ទុកបាទ9ទៅនៅ11គូនេះសួតស្វាញមិនឲ្យដាច់គ្នាឆ្ងាយទេបាទគឺស័កសមជាគូប្រកួតមែនក្បាលក៏ប៉ុនគ្នាបាទអ្នកតុបឲ្យក៏ស្អាតដូចគ្នានេះអត់ដៃមួយបាត់ទៅហើយបាទយ៉ានសវ៉ាលើពីចៅមកវិញមកចៅតកែវលេងមុខចូលជើងឲ្យចៅបាទមកក្រុមនេះគៀកពេកបាទចៅក៏លេងជាងលេងស្រួយអត់ឆ្លងទេនេះសេវាពីបងផាលីបាល់ដូរទៅវិញចូលថ្នាក់ស្អាតបាទឈុយតបទ្រូងបាល់នេះឱកាសយកបន្ទុកពីខាងក្រុមបងផាលីបងប្អូនចៅរុញក្រោយតបបានល្អលេងក្រោយដូចគ្នាបាទឈុយលឿនណាបាទយ៉ាងដាក់ឲ្យដកបងដាក់មុខខ្លីនេះអត់ស៊ីទេលេងមុខដូចគ្នាបាទផាលីក៏ដកជើងមួយតលាក់មុខចៅលូកជើងលឿនណាស់បាទចៅនេះលឿនណាស់បាទលេងខ្លីលេងមុខទៅវិញអូយយ៉ូយបាទជើងចៅត្រង់ស្អាត
ចៅដាក់មុខវិញឥឡូវនេះចាប់ប្រាំលេងតាមុខហីបាទអស់បាលីគ្នាហីតលាក់ខ្លីខ្លីអាយយចាំមើលលេងយកខូចហីបាទចាំមើលអ្នកណាខូចមុនមុខដូចគ្នាគប់ទៅក្រោយខូចបាត់បាទបងប៉ាលីបាទរីកទេសនាបន្តបន្ទុ11ទៅនឹង9ខាងចៅតកែវនាំមុខប្រិមិត្តហើយលេងខ្លីខ្លីអាយយស្អាតណាស់អាយយមកក្រុមនេះខូចបាត់ទៅហើយបាទធ្លាក់ទឹកបន្តិចហ្នឹងណាអស់ទឹកបាទបងផាលី12-9ទៅហើយបាទនាំមុខ3គ្រាប់បាទតលាក់មុខមុខគ្នាបាទតដើមគ្នាមកគ្រាប់នេះពីបងផាលី9-12លេងខ្លីជើងបងផាលីឆ្លងទៅវិញតូបបានទីក្បាលអូចានេះមែនក្បាលនេះចង់ចូលមុខហ្មងនេះឆ្លងបាត់ទៅហើយបាទឆុយបាទបន្ទូឡើង10ទល់នឹង12បងផាលីបាទបន្ទូ10-12ចៅលេងមុខត្រង់ជើងស្អាតណាស់គប់ទៅក្រោយអាយយចង់ដាច់យទល់បាឈុយចៅលេងស្រួយស្រួយតលាក់មុខបាទដល់វគ្គបងផាលីម្ដងបាទបើជួសធ្វើភ្លៀងជើងចៅដាច់យទល់បាទ11ទៅ12ហើយសេវាពីបងផាលីឱកាសតាមបន្ទុក12ស្មើចៅលេងកដាលយកបានស្អាតណាស់ដាក់ខ្លីវិញអើយល្អលជើងមុនបាត់ទៅហើយបាទចៅមិននេះល្អលជើងមុនយកបាល់បាត់ហើយ12ស្មើបងប្អូនបាទបន្ទូ12ស្មើឥឡូវនេះបន្ទូ12ស្មើប្រិមិត្តបាទចាប់ផ្ដើមជក់ចិត្តជាមួយនឹងបន្ទូនេះហើយបាទគប់ក្រោយក្រោយចាំមើលអ្នកណាផ្លែល្អជើងមក3គ្រាប់សំខាន់នៅក្នុងការប្រកួតចុងសិតលេងខ្លីមួយនេះឆ្លងជើងមកវិញបងប្អូនអេយយតបទ្រុងបាទឆ្លងផ្ដួលខ្លួនចៃខូចបាត់ហើយអើចង់បាយថ្លើមហើយបងផាលីមកក្រុមហ្នឹងនេះបាទទ្រុងតបទ្រុងមកចង់បាយថ្លើមហ្នឹងគាត់ទ្រុងឲ្យចង់ចូលចុងតាហើមនេះបាទមិនបាទនេះបន្ទុ13ទៅ12បងប្អូនហ្នឹងបាទនាំមកមួយក្របសម្រាប់ក្រុមកំពុងធំអលេលេងមុខអាយយចង់ផុតចតុលណាបាទគប់មកក្រោយអត់មានផុតមាត់ទេបាទដកយកលឿនណាស់ស្រួយចំក្បាលតុបល្អណាស់ចៅចៅខ្សែត្រង់តុបបានទៅវិញដល់ដល់រុញទៅក្រោយអាយ៉ាឡែដូចគ្នាបាទគូនេះល្អមើលអត់តន់ដាច់ទេបាទចាក់ក្លៃមួយនេះជើងស្អាតមែនទេកែថ្មមកចំដាច់ចកេះមួយបាត់ហើយអូយបាទមកក្របនេះកលៀសទៅដាច់ចកេះរិសាបាល់តាក់ក្លោហ្វីឡេចូលបងប្អូនទៅ14 set point មក14ទៅ12 14 12ឱកាសសិចពីបងផាលីកំពុងធំចៅស្រួយមកទប់ស្អាតណាមកក្របមកក្របមកក្របបាទលេងក្រោយចៅអូហួយល្អមកក្របនេះបាទឆ្លងទៅវិញទៀតពីចំក្បាលចៅដាក់ដាច់ដាច់ចង្កេះតែសំខាន់ខាងកំពុងធំគាត់ប្រកែកែកែចូលចូលបានល្អចៅមកក្រុមនេះទប់ស្ថានភាពបានទេបាទបានល្អទេពីចៅតលាក់មុខអោនយកក្បាលជួយទប់បានស្អាតណាស់ឆ្លងទៅវិញទៀតស្ថានភាពនេះញាក់សាច់ហើយបាទមើលក្បាលក្បាលក្បាលដល់ហើយលែងយកជើងហើយមកខ្លាញ់ខូចយកក្បាលទៅអោនត្រង់ម្ដងខ្សែត្រង់គប់មួយបងផាលីតលាក់មុខបងផាលីក៏លេងបេះទេបាទដើម្បីឲ្យខាងចៅខូច
ស្រួយមែនតើណាយោបាទដកយកដល់កណ្ដាលទៀតបាទក្បាលកាវៀសកាវៀសកាវៀសហ្នឹងទៅស្រួយស្រួយល្អណាស់បាទល្អមែនតើឥឡូវនេះចាក់មួយមួយទៅក្រោយចង់ដាច់ចកេះលេងស្រួយមកវិញបាទតប់តលាក់មុខចាក់កើមួយអូហូយដាច់បាត់ទៅហើយដួលទាំងពីរបាទលាមួកពើទៀតបងប្អូនណាលាមួកពើទៀតអូយចាប់ហើយចាប់ហើយចាប់បាទស្រ័យហើយម៉ែអើយជួយជួយចៅផងបងប្អូនណាជួយចៅផងមួកពើបាទចាប់បាទចង់សាច់នេះអូចាប់បាត់ហើយបាទលាមួកពើបាត់ហើយបាទជ័យជំនះនេះគឺបានមកបាទខាងបងវ៉ាលីយកឈ្នះបាទបន្ទុកហងលាមួកពើខាងចៅនោះទៀតបាទបាទលាមួកពើចង់សាច់នេះចៅចង់មកគ្នាអរគុណមកប្រិមិត្តយើងទាំងអស់គ្នាសម្រាប់ការចូលរួមទស្សនានេះការប្រកួតបាទបានបញ្ចប់ហើយបាទដល់ពិន្ទុ15ទៅ12ខាងមុំបាលីកំពុងធំមកយកឈ្នះមកលើខាងចៅតកែវ